រាក់អីបើទីប៉ាតហើយលោកប្រវត្តិអត់ខ្លួនមកទៅណាយើងឡើងដែរមែន
បានស្រែកាត់ហ្នឹងលើកេះហ្នឹងណាបងអូនដាក់ក្នុងកធងទេត្រូវហ្នឹងហើយយ៉ាងធំពីត្រូវមួយយើងចាក់ហ្នឹងយ៉ាល់អោចាក់ឲ្យលោកចាក់ឲ្យលើវិញចាក់ត្រូវមកលើលើក្បួយម៉ាំងឡាឯងក្បួយមកក្បួយឲ្យចាក់មកអស់ត្រីត្រូវហ្នឹងណាចាយអើយអឺហើយតែចូលឡើងទៅលើឲ្យម៉ែក្រងថ្មីទេក្រងកទេតែក្រងមានប្រហោងគុកទៅដាក់ទៅលេងទៅទៅទឹកទៀតនៅកណ្ដាលទឹកទៀតអត់មកទៅហើយអីយ៉ាងនេះមកទៅដល់ឯងនេះអាចអាលើកទៅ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 មួយអណ្ដែងមួយនោះមកការ៉ងសុខក្រៃចឹងដាក់ការ៉ងសិនបងអត់ឃើញសិនមិនដាក់ការ៉ងចូលបែងហ្នឹងចូលឈូកបាត់ហើយមកមកការ៉ងទៅយកយកដាក់ឲ្យទៀតបាត់ការ៉ងต้องไง
យកចាប់យកចោលកសោបកសោបយកចោលយកចោលសោបដល់ចោលម៉ែស្រោអូត្រូអាយអាយព្រេណាបានត្រីប៉ុណ្ណឹងហើយដល់តែបងក៏យកខ្ញុំទៅខោបមកមែនទៅហើយក៏ដល់ទៅឲ្យផ្លេចយកទៅធំអស់វិញអាយនៅខាងនោះមកកាំងទៅហ៎តែតាមនេះបងអរេឡាចាំបងអូស៊ីស៊ីដល់ពេលយើងស៊ីដល់ពេលយើងស៊ីហើយខ្លួនឯង20វាអូអែចាញ់វិញមហូបវាហ្នឹងធំធំទៅทำได้แล้วหนูมวยว้าทำหอมเอ้ยทำอ่ะโอ้ล้นอ่ะ3ทำ